អូសបោសបាយនេះក្រុមការងារមកបែរឡាក់លក់នេះមកបែរឡាក់លក់បាទបងប្អូននៅចិត្តតំបន់នេះអាចមករកទិញបាននៅខាងបងភ្នំស៊ីសូបាទខាងភ្នំភ្នំស៊ីសូបាទផ្លែល្អល្អនេះធំធំល្អមកចកាប្រហែលចូល10អាជាងបាទនេះមកដល់ឃើញស្បៃខៀវខៀវណាផ្លូវខាងបងភ្នំសូនចុះមកឃើញស្បៃខៀវណានឹងចំការគាត់បាទឥឡូវយើងចុះមកដល់ហើយនេះមកជួយបេះលក់គាត់ច្រើននេះគាត់មកសាកសិនសាកសិនលោកផ្អែមផ្អែមនោះម្ដងម្ដងដល់ហ่ะ